ម្ដេចតេជោហ៊ុនសែនអញ្ជើញដង្ហែព្រះមហាក្សត្រនៅក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកថ្ងៃទី1នាលងេថ្ងៃប្រហោះ14កើតខែកដិកឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2024សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានិងជាប្រធានក្រុមឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្របានអញ្ជើញដង្ហែព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាស្ដេចយាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់បំផុតនៅក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកនៅមុខព្រះបរមរាជវាំងព្រះរាជពិធីបុណ្យអុំទូកថ្ងៃទី1នេះមានការយាងនិងអញ្ជើញចូលរួមពីថ្នាក់ដឹកនាំកំពូលកំពូលមានសមាជិកព្រឹទ្ធសភារដ្ឋសភារាជរដ្ឋាភិបាលមន្ត្រីរាជការនាមមើលសពមុខមន្ត្រីរាជវង្សានុវង្សឧត្តមប្រឹក្សាព្រះមហាក្សត្រអង្គទូតនៃបណ្ដាប្រទេសជាមិត្តប្រចាំព្រះរាជាណាចក្រកម្ពុជាភ្ញៀវជាតិអន្តរជាតិនិងប្រជាពលរដ្ឋមកពីបណ្ដារាជធានីខេត្តយ៉ាងច្រើនកុះករប្រកបដោយទឹកមុខសប្បាយរីករាយយ៉ាងក្រៃលែងសូមជម្រាបថាព្រះរាជពិធីបុណ្យអុំទូកត្រូវបានប្រារព្ធធ្វើឡើងដើម្បីរំលឹកគុណចំពោះកងទ័ពជើងទឹកខ្មែរដែលបានពលីជីវិតបូជាចំពោះទឹកដីក្នុងចម្បាំងនាសតវត្សរ៍ទី12ក្នុងរជ្ជកាលព្រះបាទជ័យវរ្ម័នទី7ពីឆ្នាំ1177ដល់ឆ្នាំ1181នៃគ្រិស្តសករាជដោយមានការបង្ហាញចម្លាក់នៅលើជញ្ជាំងប្រាសាទបាយ័ននិងប្រាសាទបន្ទាយឆ្មារជាដើមសម្រាប់ព្រះរាជពិធីបុណ្យអុំទូកឆ្នាំ2024នេះរាជរដ្ឋាភិបាលកម្ពុជាអាណត្តិទី7ក្រោមការដឹកនាំដ៏ឈ្លាសវៃរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានរៀបចំប្រារព្ធព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអកអំបុកដែលនឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2024នៅតាមដងទន្លេសាបមុខព្រះបរមរាជវាំងដើម្បីអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋបានចូលរួមកំសាន្តសប្បាយរីករាយអបអរសាទរបុណ្យប្រពៃណីជាតិខ្មែរដែលមានតាំងពីបរមបុរាណដល់យូរលង់ណាស់មកហើយព្រមទាំងទស្សនៈនៃការបណ្ដែតប្រទីបអុជកំជ្រួចការប្រគំតន្ត្រីសម័យបុរាណនិងការសម្ដែងសិល្បៈផ្សេងៗទាំង3រាត្រីផងដែរ